thiệt như là ôm anh em và anh dỗ cô tất quân và em theo quá ไอ้โย่บอกว่าโฆษณาเราเพียบจริงๆกันเลยในช่วงกับมาเทียร่า
ចូលកែវជ្រែករបស់ធារាមួយទៀតក្នុងលိုင်းនេះចូលទៅរួមវិញចាំសងបាទរបស់លកនស៊ីហើយក៏នឹងទៅលိုင်းរបស់ធារាបាទមួយដៃនេះនេះជួយដៃសង្វៀននោះអូយបាទបានអ្នកកាមេរ៉ាមកជើងនៅខាងក្រោមនេះបាទកាត់ត្រូមកជួយលោកកញ្ញាកដាលលោកកញ្ញាកដាលមើលនេះគេទៅសាយវត្តឡើងមុខដៃ